ចាសស្វាគមន៍សាស្ត្រាចារ្យមកកាន់វគ្គទី2នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្របាទវិលមកប្រធានបទរបស់យើងសាស្ត្រាចារ្យថ្មីម្ដងទៀតកាលពីវគ្គថ្មីណាយើងមានត្បូងឈៀងខាងលិចណាឆុងអញ្ចឹងសម្រាប់ត្បូងឈៀងខាងកើតវិញមិនដែរអ្នកគ្រូត្បូងឈៀងខាងកើតទឹះម្សាញ់បាទឆុងតែមានអង្សាម៉ាសាញ់នៅក្នុងថេបមុនណាអ្នកគ្រូបានប្រាប់ហើយថាម៉ាសាញ់ឆុងខ្លាំងណាស់ចាចាត្បូងឈៀងកើតគឺឆុងពាក់កណ្ដាលណាចាឆុងពីអង្សា135ដល់អង្សា165 135ដល់165ចាចាអង្សា135ដល់អង្សា165ហ្នឹងគឺទិសចោលចាអឺចំណែកទិសខាងលិចក៏ឆុងដែរណាខាងលិចឆុងពេញមួយឆ្នាំនេះចាប់ពីអង្សាបងនិយាយទៅហ៎ស៊ីស្ពេសមកចំហៀងខាងលិចហ្មងចាចាប់ពីអង្សា200រហូតដល់អង្សា315ចង់អស់ទាំងម៉ាយលិចលិចលិចឈៀងទឹកឈៀងទឹកលិចឈៀងជើងអីហ្នឹងណាឆុងទាំងអស់បាទតែបាយលិចឆ្នាំនេះអត់ល្អទេអញ្ចឹងគាត់យើងត្រូវហាមដាច់ការជួសជុលក្នុងក្តៀងចាកុំទៅជួសជុលទៅបានណាចាកុំជួសជុលកុំរុះរើកុំស្វានកុំកាប់ដើមឈើកុំកោះករោកុំធ្វើឲ្យមានសម្លេងក្នុងក្តៀងទៅគឺអត់អីទេចាំហើយអ្នកគ្រូសម្រាប់ទិសដែលឆុងនៅក្នុងឆ្នាំនេះគឺមានតែប្រហែលទិសនឹងទេអ្នកគ្រូចាចាអញ្ចឹងទិសដែលហេងបំផុតគឺទិសខាងជើងទិសខាងជើងជើងឈៀងលិចតែស្ពេសតន្តិចទេពូមិញចាំហ្នឹងមុននេះមិញខ្ញុំនិយាយជើងឈៀងលិចចាឆុងចាតែមានអង្សាដូចអង្សាដែលខ្ញុំឲ្យមិញហ្នឹងតិចហ្នឹងអង្សាអង្សាតិចឯងចាប់ពី315ត្រឡប់មកក្រៅបាទ200ដល់315អញ្ចឹងជើងឈៀងលិចគឺអង្សា290រហូតដល់អង្សា340ចាអញ្ចឹងអាហ្នឹងគឺជើងឈៀងលិចឯងប៉ុន្តែអានេះអត់ទេវាស៊ីត្រឹមអង្សា315អញ្ចឹងក្នុងចន្លោះ315ដល់អង្សា340អានឹងហេងទិសគេឈ្មោះវិញចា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 អញ្ចឹងបើសិនជាអ្នកដែលចង់មានគេឈ្មោះល្អតារាចង់ល្បីបាទចង់បានឲ្យខ្លួនឯងល្បីអញ្ចឹងណាណាទៅ take care ទឹកនឹងឲ្យមែនតើចាប់ពីអង្សាទី315 15ទៅចា315ដល់អង្សា340អូចាចំណែកទិសអំណាចទិសខាងកើតអញ្ចឹងឆ្នាំនេះតែបាយកើតល្អចាកតុនតែបាយកើតឲ្យបានច្រើនតែបាយអង្កើតហ្នឹងគឺយើងធ្វើកតុនឲ្យបានច្រើនដើម្បីមានអំណាចល្អចាចាអញ្ចឹងអត់មានអីដែលល្អជាងការដែលយើងដឹងមុននេះចាពេលយើងដឹងមុនយើងការពារបាទរឿងដែលបំរុងកើតដែលធ្វើឲ្យយើងបាត់បង់ឧទាហរណ៍ថាធ្វើឲ្យយើងបាត់បង់100,000ចឹងណាតែនៅពេលដែលយើងដឹងមុនយើងបង្ការយើងត្រូវឲ្យបាត់បង់តែ5ឬក៏4ក៏3ប៉ុណ្ណឹងណាចាឬមួយក៏100,000យើងចំណាយអស់ត្រឹមតែ10,000ទៅ20,000ចាតែបើយើងអត់ដឹងគឺអស់អស់ចាមិនមែនបានន័យថាយើងរៀបហុងស៊ុយឯងយើងមិនជួបបញ្ហាជួបពោះវិចរមកស្រាប់អីថាយើងនឹងជួបគ្រាន់តែយើងអាចដោះស្រាយបញ្ហាហ្នឹងលឿនឬអត់ចាបើមិនបើយើងថាຕົកបដោយតាមធម្មតារឿងហ្នឹងវាអាចទៅដោះស្រាយមួយខែតែនៅពេលដែលយើងរៀបហុងស៊ុយហើយយើងដឹងមុនយើងបង្ការទៅនឹងទៅតែពីរថ្ងៃយើងដោះស្រាយហើយបាត់ចាគឺបង្រួមអាឧបសគ្គហ្នឹងពីមកទូចហាពីទូចហ្នឹងអស់ប៉ុន្តែបើសិនជាអឺយើងហេងវិញឧទាហរណ៍ថាផ្ទះបាយជើងឆ្នាំនេះហេងបើយើងຕົកធម្មតាគេយើងបានថា100,000ចាស់បាទតែដល់ពេលដែលយើងរៀបយើងបានដល់20,000-30,000ហ្នឹងគឺការដែលធ្វើយើងដឹងមុនអញ្ចឹងតួហុងស៊ុយវាជាតួបង្រួមឬពង្រីកចាពង្រីកភាពជោគជ័យបង្រួមអបសាសចានឹងអញ្ចឹងដូចខ្ញុំរាល់ថ្ងៃអញ្ចឹងពេលណាដែលឆុងគឺខ្ញុំដូចបើសិនជាយើងនិយាយថាយើងបើកឡានយើងជាន់ប្រាំងឯណាយើងអត់ហក់ខ្លាំងទេតោរើសឯឡើងពុបហក់អស់ទៅពុបពុបប៊ីសិនីតគប់ហ្មងគប់នៅខាងណាបបួលអញ្ចឹងណាតែនៅពេលណាដែលរើសធ្លាក់ពុបស្គីយមកណាទៅអីទៅតាកុំខ្វល់ធ្វើតែការងារធម្មតាខ្លួនឯងហើយមិនអត់លោបឯអត់ទៅធ្វើអីហត់ឲ្យហត់ឲ្យប្រាក់ពេកឯងចាគឺមួយថាអូរិស័យខ្ញុំឧទាហរណ៍នេះជាឧទាហរណ៍ដូចគ្នាបើសិនណាកញ្ញាចេះមីមើលថាអូខេ2019រិស័យល្អកុំហត់អស្ចារចាអ្វីដែលយើងគិតថាយើងមើលថាបំម៉ាក់រិស័យឡើងអូខេម៉ាក់នាំមុខយើងទៅពីក្រោយចាយើងតាមទៅពីក្រោយគាត់ឯងអញ្ចឹងឧទាហរណ៍ថាក្នុងមួយឆ្នាំរិស័យយើងធ្លាក់ឧទាហរណ៍ណាតែមានខែដែលឡើងអញ្ចឹងក្នុងមួយឆ្នាំមានប៉ុន្មានឧទាហរណ៍មាន12ខែណា12ខែខែដែលយើងហេង
មាន4ខែឬ6ខែអញ្ចឹង4ខែ6ខែផ្សេងទៀតអាចនឹងធ្លាក់ប៉ុន្តែអាខែដែលធ្លាក់ហ្នឹងមានថ្ងៃដែលល្អសម្រាប់យើងតាចាចាចាហើយនៅពេលធ្លាក់ហ្នឹងយើងគួរតកាយខ្លួនយើងដើរទីណាដើម្បីកុំឲ្យធ្លាក់ដើម្បីទុកអញ្ចឹងបើសិនតែយើងគិតថាបើយើងមិនចេះនឹងកាយហ្នឹងទេឲ្យទៅលើធ្លាក់យើងសេតយើងអត់សុខចិត្តអីអត់ទេកុំខ្វល់ធ្លាក់ធ្លាក់ទៅកុំខ្វល់សំខាន់ទី1យើងធ្វើអីក៏ដោយយើងត្រូវឲ្យបង្ការទី1ឲ្យល្អល្អចាមិនថាអូឧទាហរណ៍ផ្ទះខ្ញុំបែរទៅទិសជើងឆ្នាំនេះហេងខ្លាំងដាក់ភ្លុំភ្លុំភ្លុំយកឲ្យបានសិក្សាឧទាហរណ៍ថាបើក business នឹងមួយយកឲ្យបានសិក្សាលម្អិតអានឹងយើងក៏មានហានិភ័យដូចគ្នាចាបាទចាសំខាន់លើតួខ្លួនយើងល្អបំផុតបន្ទាប់មកបានហក់ទៅក្នុងសុយចាតួរិស័យគឺតួគេចង់និយាយថាព្រំលិខិតកំណត់មកយើងស្រាប់ហើយថាយើងនឹងជួបអីចាគ្រាន់តែយើងកែព្រំលិខិតហ្នឹងថាក៏មកជួបអាធំពេកជួបតែហ្មងបានតែតិចតូចមួយបានហើយបើតែយើងដឹងគឺយើងមកកាអញ្ចឹងឯងយើងខ្លាចតែជាម្ចាស់នៃជោគជ័យតាយើងខ្លួនឯងចាមិនបានន័យថាអូដំណើរជីវិតយើងយើងមើលទៅពីឧទាហរណ៍2020រាសីត្រូវអីគេកាត់ជំងឺមហារីកឧទាហរណ៍ណាចាកាត់ជំងឺមហារីកយើងមើលរាសីនៅក្នុងឆ្នាំ2018បាទអញ្ចឹងយើងត្រូវសិក្សាមើលថាតើមហូបបន្លែផ្លែឈើឬចំណីអាហារបែបណាដែលញ៉ាំទៅធ្វើឲ្យប៉ះពាល់វិវត្តខ្លួនយើងឲ្យទៅជាមហារីកកាត់ជំងឺមហារីកចា៎បាទហើយតើគួរញ៉ាំបន្លែអីដែលបង្ការមិនឲ្យយើងកាត់ជំងឺមហារីកចា៎ពេលយើងដឹងមុនអញ្ចឹងយើងញ៉ាំអាហារដែលបង្ការយើងវិញទៅចា៎នឹងសំខាន់តែយើងដឹងបើយើងដឹងថាខាងមុខនឹងកន្លងហើយយើងទៅទៅអីបាទអញ្ចឹងណាចាអរគុណច្រើនប្រិមត្តទ្រទេសនិកជនយើងទៅបន្តតាមដានជាមួយប្រធានបទរបស់យើងនៅក្នុងវគ្គទី3ជាបន្តទៀតចាអ្នកគ្រូប្រាប់ពីវិធីបង្ការហើយកុំធ្វើយើងបាក់ទឹកចិត្តពេលខ្លះទៅអ្នកមកមើលរិស្សីហើយរិស្សីវាយើងរិស្សីមនុស្សអត់ដែលឡើងរហូតទេសូម្បីតែអ្នកគ្រូផ្ទាល់ហ្នឹងក៏មានឆុងមានធ្លាក់ដែរមិនតែវិញចាយ៉ាប់ជាងគេហ្មងចារិស្សីអ្នកគ្រូធ្លាក់យ៉ាប់ជាងគេបើធ្លាក់ខ្លាំងទៅណាចាបើរិស្សីមកគិតពីរិស្សីវិញសរោមប៉ុន្តែចាគេក៏ដឹងមុនណាកិត្តិយសគេឈ្មោះចានិយាយតែគឺគុណភាពជីវិតរបស់អ្នកគ្រូនៅតែល្អដូចដើមហើយមានតែល្អជាងមុនទៀតអញ្ចឹងទៅគឺពេលណាដែលអ្នកឆុងណាកុំភ័យខ្លាំងពេកចាំពីប្រកម្មវិធីរបស់យើងតែតែជម្រាបជូនលោកអ្នកថាយើងមានវិធីកែយើងអាចជាម្ចាស់នៃព្រំលិខិតរបស់ខ្លួនឯងបានអញ្ចឹងចាំទូសុំតចាំជួបជាមួយនឹងពួកយើងទាំងអស់គ្នាចានៅក្នុងវគ្គទី3ជាបន្តទៀតខណៈនេះពួកយើងទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន